bon potier d'Israelins qui a initié prochum locapibal lao computir ne proté computir champipo ma pays bay y a un banchapa d'un pit kaini d'un yung padam sous soctuk dans le bon pot ne crompres à hakum d'un somme prétim tia protéine pot dans le bon poté oh somme chumpo ça va aidi ça va aidi tout pot pour mon cap jay ក្រុមលោកអភិបាលព្រះសហគមន៍កាតូលិកឡាវកម្ពុជាហៅកាត់ថាសិលាបានជួបប្រជុំគ្នារយៈពេល3ថ្ងៃពីថ្ងៃទី7ដល់ថ្ងៃទី9ខែកុម្ភៈឆ្នាំ2021នៅមណ្ឌលសកម្មភាពព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញក្រោមអធិបតីភាពរបស់លោកកាដីណាល់ម៉ារីលីងជាប្រធានសិលា ក្នុងអង្គប្រជុំមានសមាជិកចូលរួមចំនួន 7 រូបក្នុងនោះមានលោកអភិបាលព្រះសហគមន៍ឡាវចំនួន 3 រូបរួមទាំងលោកកាឌីណាល់លោកអភិបាលព្រះសហគមន៍កម្ពុជាចំនួន 3 រូបរួមទាំងតំណាងស្ថានអគ្គរដ្ឋទូតសន្តអាសនៈប្រចាំកម្ពុជាចូលរួមផងដែរលោកអភិបាលអូលីវីយេជាម្ចាស់ផ្ទះនិងតំណាងលោកអភិបាលកម្ពុជាបានទទួលស្វាគមន៍យ៉ាងកក់ក្តៅបំផុតចំពោះវត្តមានដ៏ខ្ពង់ខ្ពស់របស់លោកកាឌីណាល់ម៉ារីលីងលោកអភិបាលទាំងអស់ជាសមាជិកសិលានិងតំណាងអគ្គស្ថានអរិយទូត អង្គប្រជុំបានចាប់ផ្ដើមដោយពិធីសំណាក់ធរគ្លីដែលណែនាំដោយលោកបូជាចាយ៉ាក់លូកាជាបូជាចាទទួលខុសត្រូវមណ្ឌលសកម្មភាពព្រះសីហនុនៃប្រទេសកម្ពុជាបន្ទាប់មកបានផ្លាស់ប្ដូរព័ត៌មានផ្សេងៗអំពីសិលានិងព័ត៌មាននានាពីសន្តអាសនៈតាមរយៈតំណាងអគ្គរដ្ឋទូត ជាមួយគ្នានេះដែរអង្គប្រជុំក៏បានបូកសរុបចម្លើយដែលត្រូវឆ្លើយតបចំពោះសំណួរនានាសម្រាប់សន្និបាតប្រេសហគមប្រចាំទ្វីបអាស៊ីដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី 23 ដល់ថ្ងៃទី 27 ខែកុម្ភៈឆ្នាំ 2023 នេះនៅឯទីក្រុងបាងកកប្រទេសថៃ ក្រុមលោកអភិបាលក៏បានជ្រើសរើសតំណាងចូលរួមជាក្រុមហ៊ុនចំនួន 2 រូប គឺលោកលីសវណ្ណាពីប្រទេសកម្ពុជានិងលោកចែមពីប្រទេសឡាវដែលត្រូវចូលរួមនៅក្នុងសន្និបាតរួមជាមួយលោកកាឌីណាល់ដែលជាប្រធានសិលាអង្គប្រជុំក៏បានចែករំលែកព័ត៌មាននានាអំពីស្ថានភាពនៅក្នុងប្រទេសព្រះសហគមន៍ខួប FABC 50 ឆ្នាំគ្រីស្ទបរិស័ទសេដ្ឋកិច្ចក្រោយកូវីដ-19ការត្រហៅគ្រួសារនិងទិវាយុវជនពិភពលោកជាដើម ជាមួយគ្នានេះក្រុមលោកអភិបាលក៏បានអញ្ជើញទៅទស្សនកិច្ចនិងសួរសុខទុក្ខគ្រីបរិស័ទនៅឯព្រះសាគមព្រះកុមារយេស៊ូវបឹងទំពុននិងមណ្ឌលកុមារមានពិការភាពពន្លឺនៃមេត្តានៃក្រុមបងស្រីឧបការៈគុណផងដែរ នៅក្នុងធម្មទេសនានៅព្រះវិហារព្រះកុមារយេស៊ូវបឹងទំពុនលោកអភិបាលអូលីវីយេបានមានប្រសាសន៍ថាសពថ្ងៃយើងធ្វើតែភ្យាកស្មារតីនឹងកែប្រែចិត្តគំនិតពីមួយថ្ងៃទៅមួយថ្ងៃជាអតនីនៃសានិបាតនៃព្រះសាគមដែលយើងបានរីកចម្រើនថ្ងៃនេះដែរមុនគេបងអូមុនយើងកើតអំពីព្រះសាគមពីពុកលោកមុនយើងកើតអំពីព្រះសាគមនីមួយនីមួយនៅឡៅនៅប្រទេសកម្ពុជាក៏ដោយហើយយើងសម្រេចចិត្តខ្ញុំតាល់ខ្ញុំយកចិត្តទុកដាក់ ដើម្បីកែប្រែចិត្តគំនិតដើម្បីរស់នៅតាមគំរូការរបបប្រជាធិបតេយ្យសម្រាប់ខ្ញុំលោកអភិបាលក៏បានលើកទឹកចិត្តដល់បងប្អូនឲ្យយកចិត្តទុកដាក់កសាងគ្រួសារកាតូលិកឲ្យបានប្រសើរផងដែរព្រមទាំងបញ្ជាអំពីសក្តិភាពជំនឿរបស់លោកកាឌីណាល់លីងដែលបានបូជាជីវិតផ្ទាល់ទុកជាសក្ការៈបូជាសម្រាប់ព្រះគ្រីស្ទនៅក្នុងគ្រាដែលលោកជួបពន្ធនាគារផងដែរ ជាមួយគ្នានេះដែរលោកកាឌីណាល់ម៉ារីលីងបានលើកទឹកចិត្តគ្រីបរិស័ទអំពីជំនឿនិងការត្រាស់ហៅផងដែរ Mais s'il n'y a pas de parents, on n'aura pas de prêtre non plus. Katha prosenba yang chamin bochicha patmen, oi bankat clun aingto. Tia presa akum, tia krom krusad el bankat bochicha men lokarna lokabibal, yang taing tang tapeneng. Tia opuk madai del tia niyuk teve, munke bon oh.
នៅថ្ងៃបញ្ចប់ក្រុមលោកអភិបាលឡាវកម្ពុជាបានធ្វើបូជនីយចរដែលដឹកនាំដោយលោកអភិបាលអូលីវីយេទៅកាន់ទីសក្ការៈឋានព្រះវិហារសន្តយូសែបដែលជាទីតម្កល់តំណាងឲ្យមរណៈសក្តិសិទ្ធិនៅប្រទេសកម្ពុជាHeureux es-tu, Église du Cambodge, terre de martyrs. Au cœur de la souffrance de ton peuple, tu as continué à prier et à louer le Seigneur. Aux heures les plus noires de ton histoire, le pain eucharistique a continué à être rompu jusqu'au bout des forces de ton pasteur et de ses frères prêtres. ព្រះនាងម៉ារីនៃទន្លេមេគង្គនៅអារិកសាត ਲੈ ព្រះយេស៊ូវបុត្រធនព្រះនាមព្រះចៅចមុន Santa Maria Mama ព្រះចៅខអនវនជួយហៅគុណបាទៀវនីและមើលចាស់ផ្សាយសាធុព្រះសាគមពោធំជាទឹកដីកំណើតរបស់លោកអភិបាលយូសែបឆ្មាសាឡានិងលោកអភិបាលសិលាសួនហុងលីនិងព្រះសាគមផ្លូវត្រីជាទីសក្ការៈឋានសម្រាប់លោកប៊ូជីបនិងចុងក្រោយទស្សនកិច្ចព្រះសាគមរោងចក្រសិលាបានបង្កើតឡើងនៅក្នុងទសវត្សរ៍ឆ្នាំ1970រហូតមកដល់ពេលនេះមានអាយុកាល50ឆ្នាំមកហើយហើយបានឆ្លងកាត់ប្រវត្តិសាស្ត្រដ៏ជូរចត់នៃប្រទេសនីមួយៗព្រមទាំងបានផ្អាកសកម្មភាពមួយរយៈពីឆ្នាំ1975រហូតដល់ទសវត្សរ៍ឆ្នាំ2000ទើបសកម្មភាពចាប់ផ្ដើមឡើងវិញនៅពេលដែលកម្ពុជាមានសន្តិភាពនិងមានលោកអភិបាលព្រះសហគមន៍ឡើងវិញអង្គប្រជុំបានបញ្ចប់ដោយផ្លែផ្កាភិតរៈភាពសាមគ្គីភាពនិងចំណងមិត្តភាពយ៉ាងស្អិតរមួតនៅក្នុងភាពជាបងប្អូនរវាងគ្នានិងគ្នានៅក្នុងអង្គព្រះគ្រីស្ទ